ចូលចិត្តធំធំខ្លាវ៉ាវហេរតនាតាំងវិញយូរសួររតនាយូរចូលមកផ្លាយតាំងការហើយចូលចិត្តធំធំហ្មងបាទអូខេមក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 តាំងពីផ្លាយមកហើយមានអីក៏ទៅធំដែរនេះបាទបាទការងារក៏ធំណាហើយទៀតហើយបរិស័យមិនត្រូវយកមកតែពីកំប៉ុងបាទយកមកនេះបរតនាយើងមិញនៅខាងក្រោយយើងតភៀកទៀតណាអូតភៀកចាំបងឯងអត់យកមកតមួយគេមិនដែរឥឡូវយកមកតតឥឡូវបងប្អូនណាមានអាចឆរិតលើកឡើងអស់គ្នាជាមួយលោកនីរតនាលើកតអស់គ្នាជាអូជុំពោឆានមកតប្រាក់10000ដុល្លារអស់បងណាយប់នេះបាទអូខេណាអូលើកបាទនេះលក្ខណៈខំជុលមួយអត់ជុលមួយលក្ខណៈនេះអរេតែប៉ុណ្ណេះអរេរតនាបញ្ញាប់ទៅណាអូនបាទណាត់គ្នាពីក្រោយអីតាមានអរេសេងទឹកវិញមែនអូនហ្នឹងហើយទឹកញឿឆ្ងល់នេះដាក់ដាក់អានឆើរ៉េតលើវិញទៅមិនបាញ់មិញដាក់អស់កលាកំប៉ុងគេថាជូអែមជូអែមអីយ៉ាបងអូនបានសាក់ឲ្យនៅបាទសាក់ដែរនៅបាត់ដំងរសជាតិបើយើងរសជាតិជូអែមយើងរតនាចូលចិត្តទេបាទបាទឃើញថាជាតិអាកុលតិចបាទចា2%ហ្នឹងហើយបងបងស្ភីបដេរីអីនឹងគាត់អាចភាសាបានចាភារកិច្ចរតនាក៏អាចភាសាបានដែរហើយថាជួយស្អីលក្ខណៈអត់ទៅថាមកនិយាយតែរឿងភារកិច្ចអត់ទេណែនាំក្នុងនាមប្អូនណាបាទចង់ណែនាំរបស់ល្អឲ្យប្អូននិយាយគ្នានិយាយចឹងគ្នាញ៉ែតែលក់លេលេងបានទៀតហើយឡំមានអ្នកលក់លេអត់បងបងមានអ្នកលក់លេអត់មានអ្នកលក់លេអត់No បានណាការលក់លេឡើងដែរលក់លេឡើងដែរនោះនោះចង់និយាយថាអ្នកលក់លេហាលក់ផ្លែឈើមិនក៏លើកដៃដល់អតរតនានៅមុខហ្នឹងពូនេះគាត់លក់លេដែរចាអរគុណបន្តទៀតបាទអរគុណអរគុណដល់បងប្អូនអស់គ្នាសម្រាប់ការចូលរួមក្នុងថ្ងៃនេះគឺថាបងប្អូនខេត្តបាត់ដំបងគួរអរស្រាញ់ដោយសារខ្ញុំមកទីនេះក៏ញឹកញាប់ដែរបាទហើយបងប្អូនចូលរួមច្រើនកុសកលរហូតហើយជាពិសេសគឺគាត់សប្បាយរីករាយគាត់ដល់ស្នាមញញឹមចំពោះយើងជាពិសេសហ្នឹងគឺគាត់គ្រប់គ្រងកម្មការប្រគំតន្ត្រីរបស់យើងតែម្ដងបាទរតនាណាគាត់អមកបាត់ដំបងគាត់សប្បាយចិត្តបងប្អូនយើងគ្រប់គ្រងច្រើនគាត់ថាខាត់បាត់ដំបងបងប្អូនយើងនៅបាត់ដំបងគួរឲ្យស្រឡាញ់តែមកខាត់បាត់ដំបងគេទៅទៅពូសាត់ទេបាទខាងបាត់ដំបងគឺគាត់ចូលចិត្តណាស់ការប្រគំតន្ត្រីឲ្យគាត់មកបាត់ដំបងបាទខ្ញុំមកបាត់ដំបងដែរខ្ញុំមកបាត់ដំបងតែគេទៅពូសាត់ទេបាទអត់ទេនេះគេនៅចិត្តនេះដែរនេះបាទហ្នឹងហើយតែលើសូត្រមកបាត់ដំបងជួយចិត្តញ៉ាំអីនិយាយតែខែបាត់ដំបងញ៉ាំអីបាត់ដំបងជីកាត់មកមិញប្អូនទិញប្រហិតផ្ញើពុទ្ធោមកបាត់ដំបងជួយចិត្តប្រហិតគេមានចកាតាប្រាំងបាជូចកាតារ៉េនសាឡូតឥឡូវសូត្របាត់ដំបងចាបាត់ដំបងមានអីឆ្ងាញ់គេទៅរតនាឥឡូវផ្លែផ្លែចាលក្ខណៈជួយចិត្តឥឡូវជួយចិត្តផ្លែផ្លែជួយចិត្តអីធំធំមែនឥឡូវផ្លែផ្លែមែនបាទឯគេក្រូចឆ្មាបាទឯគេក្រូចពោសាត់អីហើយបាច់រតនាមកពុទ្ធមកបាត់ដំបងម្ដងហើយឲ្យចង់ឲ្យរតនាទិញគ្រូឆ្មាយកទៅវិញអីអ្នកបាត់ដំបងហើយនេះនេះជួយចិត្តញ៉ាំគ្រូឆ្មាអានឆេរិនលើយើងត្រូវនេះចាត្រូវបងជាតិបែបធម្មជាតិណាចាហ្នឹងហើយអរគុណឥឡូវរតនាឥឡូវសូមអញ្ជើញណាបកលអាវចាពីស្រាប់ពីអ្នកគ្រប់ត្រណាចាបោះម៉ែបោះឡើងខ្ពស់ទៅមកទៅនៅមុខប្រាប់ហេតុផលមកហេតុអីឲ្យបោះទៅខ្ពស់ចាអឺដោយសារចូលបកស្រាយខេតបាត់ដំបងគាត់ថាខ្ចលល្អខ្ចលត្រជាក់ហ្មងរតនាលេខខេតហ្មងតាមការជឿសួរបងប្អូននៅខេតខេតបាត់ដំបងយើងខ្ចលត្រជាក់ល្អណាកាលពីមុនកោនេះរតនាគប់អូដល់តុកហ្នឹងហើយអត់មានឡើងកាហើយកាហើយអត់ទេអត់ខោពីលោករាសីបានទេចាតើឡើងអាមួយទៀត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 រតនាបាទអាយ៉ាអាយ៉ាអាយ៉ាអកឡាហារ៉ារ៉ាឡាហ្វេនជឿនអូខេតាតាខានណាក់ឡាហ្វេននីរតនាអូខេ1 2 3
អូណថឃើញទេឃើញទេឡើងឡើងពេវហ្មងមិនគួរឲ្យជឿមិនគួរឲ្យជឿអត់ទេចាឡើងបងប្អូនដែលបានអើសុវ័យចិត្តអត់ធ្វើម៉េចបើទៅតែខាងនេះចារតនាមើលទៅវិញពៅអានឆេរណឺយពីកំប៉ុងណាពៅបាទរតនាអរគុណក្នុងឱកាសឆ្នាំថ្មីដែលចិត្តឈានចូលម្ដងខាងមុខនេះចារតនាមានអីចង់ជូនពរទៅកាន់បងប្អូនទស្សនិកជនជាពិសេសអ្នកបាត់ដំបងសូមអញ្ជើញអរគុណសូមអរគុណបងប្អូនអស់គ្នាដែលទស្សនានៅទីនេះហើយអរគុណដល់បងប្អូនដែលកំពុងតាមដាននៅកាឡាយជូនពរបងប្អូនទាំងអស់គ្នាសូមឲ្យក្នុងឱកាសចូលឆ្នាំថ្មីយើងខាងមុខនេះសូមឲ្យជួបប្រទះតែសុខភាពល្អហើយសំណាងល្អទៅប្រកបរបរនឹងក៏សូមឲ្យជោគជ័យហើយជាពិសេសទៅកំសាន្តទីណាក៏សូមឲ្យជួបតែសុខសុវត្ថិភាពគ្រប់ក្រុមគ្រួសារផងដែរអរគុណចាអរគុណច្រើនទៀត